ទៀតប្រជុំគណៈប្រមុខរបស់សេនឡាយទុកលើមួយមកវិច័យជុំវិច័យគៀមគាត់ជាកាអត់បានទេលោកយ៉ាងណាសម្រាប់ទេបាទគាត់ដល់ពោបាទស្គប់ក្នុងដៃគាត់មួយមកវិច័យវិច័យនៅទីកាយក៏គាត់មួយទៀតបាទលោកជិះដល់ព្រះមកវិច័យចូលមកជួយបាទពីមកសិនបាទញ៉ាំត្រង់ពួរមកមកសិនអាយ៉ាកាកែមកវិច័យមកសិនពីផតយ៉ាវិញវិញពីសំវិច័យយ៉ាសំវិច័យមកមកសិនកាច់ជិះត្រង់ពីសំវិច័យយ៉ាពួរពីវិច័យបាយពួរទៅជួសទុកវិញមកវិច័យហុកបាក់ឲ្យជួយមកសិនកាច់ជិះត្រង់តែនិយាយពីមោសេមោសេត្រួតត្រង់សំរេចមកវិច័យត្រង់សំរេចមោសេបរិទ្ធពីចៃតកក្រៅតែញ៉ាកែចៃតរុយនេះមោសេគឺចង់ត្រួតចូលជួយរបស់មោសេជួយរបស់មោសេមោសេជាត្រង់កាសាមួយវិច័យអោអ្នកគួររបស់សំវិច័យវិច័យអត់ចេះយល់ទេបាទអ្នករបស់វិច័យត្រួតក៏ចាក់ជួយវិច័យបោះស្នាមកាត់បោះស្នាមសុំវិញមកមកសិនអាយ៉ាឡូលីបាទបោះជិះកៅអូយរបស់វិច័យមកសិនអត់តាទេដូចឈុំរឹកមកកុំសុំវិច័យអត់ទន់ទៅទៀតវិច័យផងយ៉ាពីមកសិនចូលជួយផែស្នាមរបស់មកសិនបោះជិះកៅមកវិច័យបាទអត់ទៀតទៀតវិច័យទៅទេបាទវិច័យកាប់កែងផងមកទៀតអូសេជាច្រកមួយបាទព្រះទួតព្រះវាយថាជិតបាទវិច័យបោះឆ្វេងមួយអូសេញាក់កាសាទេឆ្វេងរបស់សោវិច័យបាទជិះក្រោមចាក់ជើងផែកឯងជុំស្នាក់ខ្លួនរបស់អូសេអូយបាទអូរត់ទៅអរហេកកាពីបពុសិទ្ធិចាញ់អាចកាត់ជិះក្រោមបពុសិទ្ធិអាចបត់ជិះក្រោមបពុសិទ្ធិបាទយ៉ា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 ពីបពុសិទ្ធិបពុសិទ្ធិបត់ជិះក្រោមចាក់ជិះធំចាក់ជិះធំទៅអត់ចេះរួចទេបាទនេះចូលទៅទី1ទឹកទី2 Round 2ទឹកទី2បាទវាការជិះរកបបេពុរអស់សម្រាប់គីឡូក្រាមដកចេញដល់មកវិច័យចូលបៃឆ្វេងមួយមកមកសិនមកសិនបៃចោះឆ្វេងទៀតបាច់ចូលស្នាក់របស់មកសិនមួយទៀតអញ៉ាមួយកក្រោមពីមកសិនបាទយាចេញមកទេមកសិនបាច់ទួតលើមួយមកវិច័យចុះលីកោមកទេយ៉ាឆ្លងមកបោះស្នាក់ទៅវិញមកវិច័យវិច័យគៀមបោះជិះកោគាត់មកបាបន្តការប្រគួតរួចសុខចុះទៅវិញ
បាទរវល់ហើយនេះមិនតែរវល់កបិលទេបាទរវល់ពេកបាទនេះលឹកបោះអង្គធំបាទបាទជឿគាត់បោះមកវិស័យគាត់ជួយកលៈចាំសមគុណពេលឡើងបងកុំប្រហ